រិគុណពីក្រុមព្រះសូរិយាឆាត់បុរាណនៅក្នុងថ្ងៃខួបកំណើតរបស់កងច័ន្ទស្រីមុំចម្លងពីថៃដោយដែលមហាជនបានដឹងហើយថាកាលពីពេលថ្មីនេះគឺមានការចាប់អារម្មណ៍ទៅលើការ surprise ថ្ងៃខួបកំណើតរបស់អ្នកនាងកងច័ន្ទស្រីមុំដែលកងច័ន្ទស្រីមុំផ្ទាល់ក៏ដូចជាមិត្តសម្លាញ់នោះបាននាំគ្នាតុបតែងខ្លួនស្លៀកឆាត់បុរាណជុំគ្នាដែលមានទាំងនំខួបកំណើតសបាយថតរូបទុកជាអនុស្សាវរីយ៍ផងដែរស្រាប់តែក្រោយពីការបើកបង្ហាញឈុតទាំងនេះចេញមកក៏មានការរិះគន់យ៉ាងខ្លាំងទៅលើសម្លៀកបំពាក់ឈុតប្រពៃណីទាំងនេះដែលត្រូវបានគេលើកឡើងថាគឺបានចម្លងពីប្រទេសថៃពលគឺមិនមែនជាឈុតបុរាណខ្មែរនោះទេតែដូចជាឈុតរបស់ថៃទាំងដែលអ្នកនាងកងច័ន្ទស្រីមុំគឺជាតារាខ្មែរមួយរូបដែលកំពុងទទួលបានការគាំទ្រខ្លាំងនៅកម្ពុជានាពេលបច្ចុប្បន្នក្នុងនោះយោងតាមเพจផ្លូវការរបស់ក្រុមព្រះសូរិយាបានបង្ហោះរូបភាពមួយសន្លឹកដែលជារូបការថតឈុតបុរាណរបស់អ្នកនាងកងច័ន្ទស្រីមុំនិងមិត្តភ័ក្តិនៅក្នុងថ្ងៃខួបកំណើតជាមួយនឹងអក្សរសរសេរលើរូបថាដូចណាស់ដូចសឹងតែ 100% ទៅហើយខំលឹកដំកើងបន្តទៀតទៅអ្នកសិល្បៈអើយនឹងបានជាប់ជាមួយនឹងសំណេរថាឃើញថាបច្ចុប្បន្ននេះដោយសារតែពាក្យស្រឡាញ់លើកដំកើងថែរក្សាមរតកដូនតាគ្រប់គ្នាឲ្យតែឃើញអ្វីដែលប្រទេសជិតខាងប្រើប្រាស់ចេះតែនាំគ្នាយកមកស្លៀកក្នុងន័យផ្សព្វផ្សាយថារបស់ទាំងអស់នោះជារបស់ដូនតាខ្មែរដែលបានបន្សល់ទុកតាំងពីសម័យបុព្វកាលមកម្ល៉េះប៉ុន្តែបើពិនិត្យមើលឲ្យបានត្រឹមត្រូវទៅទោះបីជាប្រទេសជិតខាងនោះបានយករបស់ដូនតាខ្មែរប្រើប្រាស់យ៉ាងច្រើនក៏ដោយតែមកទល់នឹងពេលនេះរបស់ខ្លះវាបានคล้ายទៅជារបៀបជីវភាពរបស់ប្រជាជនគេទោះមិនបានច្រើនយ៉ាងហោចណាស់ក៏បន្តិចបន្តួចដែរវាមិនមែនសុទ្ធតែរបស់ដូនតាខ្មែរទាំងអស់នោះទេគេក៏ទទួលយករបស់អ្នកជិតខាងផ្សេងទៀតយកមកកែច្នៃដើម្បីបង្កើតរបស់ថ្មីសម្រាប់គេផងដែរដូច្នេះរបស់ដែលនៅក្នុងប្រទេសជិតខាងកំពុងមិនប្រកាសថាវាសុទ្ធតែជារបស់ដូនតាខ្មែរយើងនោះទេតើបងប្អូនយល់យ៉ាងណាដែរនាងខ្ញុំអែលស្រីនៅពី TVFB ប៉ដារ៉ា